ចាសសូមជម្រាបសួរពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ស្វាគមន៍មកកាន់ Channel YouTube MTT នៅពេលនេះផងដែរនេះខ្ញុំសូមជូននូវព័ត៌មានចាសដែលទាក់ទងទៅនឹងរឿងរ៉ាវសិល្បៈចាសហើយសម្រាប់ព័ត៌មានទី1នេះដែរគឺដាក់ចំណងជើងថាប្រវត្តិស្នេហ៍នៅស៊ីនួននិងនារីនៅសហរដ្ឋអាមេរិកទៅសម្ដែងនៅបរទេសកាលពីប្រមាណខែមុនលោកនៅស៊ីនួនបានជួបស្នេហ៍នៅទីនោះវាជាស្នេហ៍ប្រកបប្រជាមួយដែលបានភ្ជាប់ពាក្យនឹងគ្នានាពេលថ្មីៗកន្លងមកហើយស្នេហាមួយនេះមានប្រវត្តិចាប់ដើមឡើងបែបណាតារាចម្រៀងនៅផលិតកម្មហងមាសលោកនៅស៊ីនឿនបានរៀបរាប់ឲ្យដឹងពីប្រវត្តិដែលនាំឲ្យលោកនិងគូដណ្ដឹងបានតាក់ទងសាងស្នេហានឹងគ្នាអ្នកទាំងពីរក្រុមនឹងរៀបការនៅចុងឆ្នាំ2019នេះលោកស៊ីនឿនបានរៀបរាប់ក្នុងថ្ងៃភ្ជាប់ពាក្យយ៉ាងអធិកអធមកាលពីចុងខែធ្នូកន្លងទៅថាហេតុផលដែលនាំឲ្យលោកនិងកញ្ញាដូមីនិកស្រឡាញ់គ្នាគឺដោយសារតែកាលពីដើមឆ្នាំ2018ក្នុងពេលទៅច្រៀងលើកដំបូងនៅលើទឹកដីសហរដ្ឋអាមេរិកលោកបានជួបនាងដោយសារតែសម្រស់និងភាពរស់រាយរាក់ទាក់របស់នាងគឺធ្វើឲ្យលោកគាត់សម្គាល់ហើយតាមសំស្គាល់ខ្ញុំរំអិលឆាតសួរសុខទុក្ខនិងបង្កបរិយាកាសរីករាយឲ្យនាងជាប្រចាំរហូតដល់អំឡុងខែមេសាឆ្នាំ2018ដល់ដែរខ្ញុំក៏មានឱកាសទៅច្រៀងនៅលើទឹកដីសហរដ្ឋអាមេរិកម្ដងទៀតហើយក៏កាន់តែជិតស្និទ្ធជាមួយនាងនិងឈានដល់ការចែកចូវដល់ចាស់ទុំតែម្ដងខ្ញុំស្គាល់នាងតែប៉ុន្មានខែប៉ុណ្ណោះក៏ហ៊ានសារភាពថាស្រឡាញ់និងចង់បាននាងជាភរិយាហើយក្នុងពេលជួបនាងម្ដងទៀតនៅអាមេរិកខ្ញុំក៏សូមស្ដីដណ្ដឹងនាងតែម្ដងដោយសារតែនិស័យនិងការដកអារម្មណ៍ខ្លាំងឡើងយ៉ាងណាមិញបើទោះជាបានស្រឡាញ់និងយល់ចិត្តគ្នាមិនចាញ់ពីអ្នកស្រឡាញ់គ្នាច្រើនឆ្នាំយ៉ាងនេះក្ដីតែរហូតគម្រប់មួយឆ្នាំនៃការភ្ជាប់ពាក្យទើបសម្រេចចិត្តរៀបការហេតុដែលមិនទាន់ចង់រៀបការឆាប់ឆាប់ពេលនោះលោកនៅស៊ីនិនថាដោយសារតែនាងចង់ទៅពេលបង្កើនចំនួនសាឡនរបស់នាងឲ្យកាន់តែស្ទាត់សិនស្របគ្នាដែលនាងទើបតែមានវ័យ21ឆ្នាំដល់ចង់រៀបការនៅក្នុងវ័យ22ឆ្នាំក្រោយពេលរៀបការរួចលោកនៅស៊ីនឿនចង់រស់នៅស្រុកខ្មែរដែលមានសាងនៅគេឈ្មោះនិងមុខរបរសិល្បៈដូចនេះហើយទើបលោកស្ទាក់ស្ទើរចិត្តគួរតែទៅឬមិនទៅប៉ុន្តែបើចង់ទៅលើការដាក់ចិត្តស្រឡាញ់នារីម្នាក់ចេញពីបេះដូងខ្ញុំតាមចិត្តគាត់ហើយសុខចិត្តធ្វើតាមអ្វីដែលជាសំណូមពររបស់នាងកញ្ញាដូមីនិកវិញនិយាយថានាងខ្ញុំមិនប្រច័ណ្ឌគូដណ្ដឹងក្នុងអាជីពសិល្បៈទេព្រោះយល់ពីរឿងបែបនេះលើពីនេះក៏មិនហាមឲ្យគាត់បបោកសិល្បៈចោលដែរព្រោះតស៊ូយូរមកហើយហើយក៏មានតែសម្រេចចិត្តតាមអ្វីដែលគាត់ពេញចិត្តធ្វើនៅអ្វីដែលជាមុខរបរសម្រាប់ជីវិតគាត់ចា៎ចឹងស្ដាប់ទៅគឺថាលោកនៅស៊ីនឿននឹងគូដណ្ដឹងរបស់គាត់នឹងគឺថាមួយមួយគឺព្រមព្រៀងតាមចិត្តគ្នាចាទៅវិញទៅមកចាមិនមានអ្នកណារារាំងឬក៏បង្ខំអ្នកណានោះទេចាតទៅទៅនឹងជំរើសក្នុងការនៅឬក៏ទៅចាទៅស្រុកក្រៅបន្ទាប់ពីពួកគាត់រៀបពីពីហើយចាចឹងនេះគឺជារឿងក្រៅចាជាប្រវត្តិស្នេហារបស់លោកនៅស៊ីនឿនចាដែលគាត់បានចាប់ចិត្តស្រឡាញ់នារីម្នាក់ចានៅនៅស្រុកនៅអាមេរិកឯនោះចាចឹងស្គាល់គ្នាបានប្រមាណខែក៏លោកក៏ដាក់ចិត្តស្រឡាញ់ខ្លាំងហើយក៏ចែចូវចាឲ្យចាស់ទុំចែចូវចូលស្ដីតែម្ដងចាចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងរឿងរ៉ាវដែលតាក់ទងទៅនឹងប្រវត្តិស្នេហ៍របស់លោកនៅស៊ីនឿនចាចឹងនៅពេលនេះដែរពី channel នេះខ្ញុំក៏សូមបញ្ចប់ព័ត៌មានចឹងតែតាមប៉ុណ្ណេះចាជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តបន្តដែលតាក់ទងទៅនឹងរឿងរ៉ាវសិល្បៈក៏ដូចជាចំណេះដឹងតាក់ទងទៅនឹងសុខភាពជាដើមចាចឹងសូមកុំភ្លេចចុច like និង subscribe ចាដល់ channel នឹងខ្ញុំផងចាអរគុណច្រើននិងសូមជម្រាបលា